ក្នុងស៊ីតែមើលនេះនៅអាក្នុងលេងវិញហ៎ពុកអឺអាក្នុងលេងមែនលេងលេងកូនមួយមួយនៅក្នុងអូអាក្នុងលេងវិញហើយអានេះមករអនេះសាក់យោទៅទួតគ្នាខាវទេតែតែលេងវាបានទូកបានមើលរមើលទេគេអុំតិចតិចសោះលឿនមកមកអត់គ្នាប្រាវទេចូលបានវាក្នុងវាសាប់អូចាញ់អាប្រាវអំទុកចាញ់ហើយវាស្ដាប់ទុកទៀតចាញ់គេលេចទៀតហើយមានអំវាអញ្ចឹងអានវាកាតខ្លាំងវិញសោវាអំមកជិះមកឆាំងកន្លែងនេះមិញអើយវាឆ្លាក់ឆាច់ទៅហើយវាបទៀងគ្នាគេនឹងអង្គុយអញ្ចឹងមើលអញ្ចឹងនេះធំទៅយ៉ាអូយហូរឡៃធំស្ពានក្រុមអីទៅអូអូអំថាអំអំធំស្ពានអីហ្នឹងហើយធំស្ពានណាស់ស្ពាន